សួស្តីបងប្អូនអ្នកស្នេហាបាក់សីកាឡាទាំងអស់គ្នានេះត្រូវជាទាតសែនគុណជាមួយមហានគរបូកចូលគ្នានេះខ្ញុំទិញមកថ្មីមកដល់ម្សិលមិញបងប្អូនដេកផ្លូវមួយយប់ដេកផ្លូវមួយយប់ពីរយប់បាទហ្នឹងហើយបងប្អូនប្រវត្តិប្រកួត3ប្រកួតឈ្នះភូមិមា2ឈ្នះបកយភូមិមាឈ្នះតែទឹក2ឈ្នះបកយទឹក4ណែដល់ពេលវាល្អខ្លាំងពេកម្ចាស់គាត់ចូលត្រង់ប្រកាសឈប់ជុលឥឡូវខ្ញុំសុំឥឡូវខ្ញុំចែកមកធ្វើបាត្រង់ម្ដងបងប្អូនណែមកដាក់ជាមួយកូនរបស់អស់ត្រូវជាចៅជាមួយមហានគរអាបាត្រង់ចាស់នោះត្រូវជាចៅរបស់មហានគរយកអាបានេះមកដាក់ជាមួយកូនអានោះទៀតល្អដាក់ប្រកាសគ្នាបានណាបងប្អូនអត់អីទេព្រោះវាអត់ជាប់កសែវាជាប់កសែឈាមឆ្ងាយវាដាច់ពីគ្នាឆ្ងាយហើយយើងអាចប្រកាសបានហើយស្អាតខ្លាំងស្អាតខ្លាំងមួយនេះគ្រាន់តែយកម្ដងម្សិលមិញបងនៅឡាវទេអមានមួយចាស់នៅឡាវនោះទេមកសួរទេមកសួរចង់សុំចែកទៅវិញតែខ្ញុំអត់ចែកទេបងប្អូនព្រោះយើងអត់ទាន់បានកូនវាយើងមកដល់តែមកដល់ពីម្សិលមិញបាទតែគីឡូធំបងប្អូនគីឡូ30នេះអូស្អាតណាស់ក្បាលសេឆ្លាតណាកាត់ទៅមហានគរណាសេវាមហានគរសែនគុណត្រូវជាក្មួយបង្កើតសែនគុណបាទណែត្រូវជាក្មួយបង្កើតសែនគុណនេះណែបងប្អូនប្រវត្តិ3ប្រកួតប្រវត្តិជលលុយធំណែបងប្អូនខ្ញុំចែកមកដើម្បីធ្វើបាត្រង់ណាបងប្អូនណែបងប្អូនពាក្យច្រើនទៅខ្ញុំហួសចិត្តដែរមានបងប្រុសម្នាក់នៅខាងកំពង់ធំគាត់ទេសួរខ្ញុំថាបងហើយមន់បងខ្សែពូចេញពីណាដែរត្រង់តូចតូចចុះខ្ញុំមិនហ៊ានទិញសម្រាប់ខ្ញុំវិញបងប្អូនអើយមិនគិតត្រង់តូចត្រង់ធំទេមន់មិនគិតត្រង់តូចធំធំទេបើរបស់វាល្អគឺល្អហើយមន់វាមិនរកកន្លែងមន់ល្អនៅតែត្រង់ធំឯណាទោះបីតែត្រង់តូចក៏អាចមានមន់ល្អហ្នឹងហើយប៉ុន្តែមិនដែលចង់និយាយទេប៉ុន្តែហួសចិត្តនឹងបងនៅខាងកំពង់ធំនេះគាត់ទេសួរហ្នឹងគាត់សុំចែកបាត្រង់ខ្ញុំតែដល់ខ្ញុំដាក់តម្លៃកម្ពស់ទៅគាត់ថាត្រង់ទូចមួយលក់ឲ្យថ្លៃម្លេះតែគាត់អត់ដឹងទៅពីដំអពីខ្សែពូជមកចេញមកពីណាពីណីគាត់អត់ដឹងណាណែបងប្អូននៅនឹងកន្លែងជង្រុកស្រូវទៀតណាមកក្រុងទុកសិនព្រោះយើងមន់យើងនាំចូលថ្មីមកក្រុងទុកប្រហែលជា3ថ្ងៃបានយើងអាចបាញ់ថ្នាំឲ្យស្អាតទៅយើងអាចចូលប្រកាសមេបានបងប្អូនណាមួយអាទិត្យមួយអាទិត្យបាទខ្ញុំចូលប្រកាសមេបងប្អូនហ្នឹងហើយមេពេញមកប្រកាសស្អាតណាស់មួយនេះបងប្អូនមករោមចាប់ដើមមករោមពេញមកវិញនេះចាប់ដើមពេញសែមមករោមមកពេញមកវិញនៅរោមខ្ចីបងនៅរោមខ្ចីខ្លះខ្លះណាប្រវត្តិ3ប្រកួតមករោមមកត្រូវជុលទៀតតែខ្ញុំចែកមកមុនចែកមកធ្វើបាជប់ជុលព្រោះប្រវត្តិវាល្អខ្លាំងនឹងល្អមកខ្ចីមកស៊ីសិតតលុយធំធំទៀតណែបងប្អូនណែបងប្អូនណាជឿជាក់ខ្សែពូជចាំអាចអាបាចាស់ក៏ខ្សែមហានគរដែរតែអាចមានគុណចែកជូនបងប្អូនលេងបានប៉ុន្តែខ្ញុំមិនបានដាក់ចែកទេបងប្អូនតើតែបងប្អូនចង់បានអាចទេមកលេខទូរស័ព្ទខ្ញុំមក097 21 95 410គាត់ Telegram លេខ Telegram ដូចគ្នាណាបងលេខហ្នឹងហើយ Facebook ឈ្មោះមហាហេងបងប្អូនវាយមហាហេងមកចេញហ្នឹងហើយបងប្អូនដែលតាមដានខ្ញុំ2 3ឆ្នាំហើយបងប្អូនអាចស្គាល់ខ្ញុំហើយសូមខ្លាកំណាចមហាហេងព្រោះខ្ញុំដាក់ឲ្យខុសគេបងប្អូនព្រោះសូមខ្លាកំណាចគេមានសូមខ្លាកំណាចដែរដល់ចឹងតែខ្ញុំដាក់សូមខ្លាកំណាចមហាហេងនេះបងប្អូនអាចជឿទុកចិត្តបានពួកសែនគុណហើយនឹងខ្សែសែនគុណមហានគរអាចទុកចិត្តបាននេះត្រូវជាក្មួយបង្កើតសែនគុណនេះត្រូវជាចៅរបស់មហានគរ វាបាវាគូកើតសែនគុណហ្នឹងហើយបាវាឈ្នះច្រើនប្រកួតហើយបាវាបាទនេះអូរៀងអត់ទៅឲ្យរៀងរៀងស្អាតហើយអត់ជុលទេសម្រាប់មកដល់ត្រង់ខ្ញុំខ្ញុំអត់ជុលទេប្រកាសកូនហើយគេនៅម្ចាស់ដើមគាត់គាត់ប្រកាសកូនបានច្រើនណាគាត់ប្រកាសកូនបានច្រើនណាស់ប៉ុន្តែខ្ញុំអត់បានសួរអត់បានសួរនាំទេគាត់ថាគាត់ប្រកាសបានច្រើនណាស់កូនវាណាបងឥឡូវដូរដៃមកខាងខ្ញុំណែបងប្អូនអាចជួយតាមដានបានបើជឿជាក់ខ្សែពួចអាចចែកចៅបានកូនវាណែតែមួយគ្រាប់នេះមានបងនៅខាងឡាវត្រូវជាមួយចាស់គាត់ឃើញខ្ញុំយកមកខ្ញុំបង្ហោះរូបទៅគាត់ចែកចៅតែខ្ញុំអត់ចែកអត់ចែកទេបងប្អូនព្រោះយើងយកមកធ្វើបាត្រង់មិនងាយយកមកបានទេយូរយូរយកបានយកមកដល់ហើយវាយូរថ្ងៃមកនឹងមកដល់យើងបាទហើយបងប្អូនបងប្អូនណាជឿខ្សែពួចជឿជាក់ខ្សែពួចអាចតាមដានជួយតាមដានទាំងអស់គ្នាបងប្អូនហ្នឹងហើយអរគុណច្រើនជម្រាបលា។